អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានរិមទាំងអស់គ្នាជាទីមេត្រីបັດជីអធិកអធមណាស់ប៉ែនស្រីពេញសបាយចិត្តខើញមិត្តភ័ក្ដិសិល្បៈចូលរួមមង្គលការខ្លួនច្រើនពិធីការនីហងមេអ្នកនាងប៉ែនស្រីពេញបានដឹកដៃកំពូលស្នៃលោកឆេងពុនលោកនេត្រារៀបការកាលពីថ្ងៃទី8ខែមក្រា2021 ដែលពិធីជប់លៀងធំធ្វើនៅភោជនីយដ្ឋានទន្លេបាសាក់2ក្បាលធ្នល់នេះគឺជាការរៀបការបើកឆាកត្រង់ត្រីធំរបស់អ្នកនាងប៉ែនស្រីពេជ្រនៅឆ្នាំ2021ខណៈដែលកាលពីចុងឆ្នាំ2020តារាមួយចំនួនដែលបានចូលរូមការគឺពិធីបែបលក្ខណៈគ្រួសារប៉ុណ្ណោះដោយសារតែខូវីដ19ផ្ទុះខ្លាំងពេក ចំណែកមង្គលការរបស់អ្នកនាងប៉ែនស្រីពេជ្រវិញមានតារាប្រុសស្រីជាច្រើនឌួងបានទៅចូលរួមអបអរសាទរពិធីពិសេសគឺតារាចម្រៀងនិងពិធីករល្បីៗរបស់ហងមេសតែម្ដងប៉ែនស្រីពេជ្របានភ្ជាប់ពាក្យជាមួយលោកឆេងពលលោកណេត្រាកាលពីថ្ងៃទី28ខែមេសាឆ្នាំ2020កន្លងទៅដែលស្វាមីរបស់នាងត្រូវបានកេះដឹងថាជាកូនអ្នកជំនួញល្បីឈ្មោះមួយរូម ពិធីការណីនឹងជាតារាសម្ដែងស្រអែមស្រស់អ្នកនាងស្រីពេជ្ររិយរាយជាខ្លាំងនៅពេលដែលនាងក្រងឈុតកូនក្រមុំយ៉ាងស្រស់ស្អាតហើយមានមិត្តរួមអាជីពជាច្រើនបានទៅអបអរសាទរនៅថ្ងៃពិសេសរបស់នាងនាងធ្លាប់ប្រាប់អ្នកសារព័ត៌មានថាក្រោយមានប្តីគឺនៅតែបន្តការងារជាពិធីការិនីនៅហងមេះដដែលព្រោះស្វាមីរបស់នាងមិនហាមឃាត់នាងក្នុងការលេងសិល្បៈឡើយ អ្នកនាងប៉ែនស្រីពេជ្រលេចធ្លោគួរសម្នៅហងមាសខណៈដើលស្ទីលនយាយរបស់នាងត្រូវបានទស្សនិកជននិយាយថានាងយកស្ទីលអត្ថាធិប្បាយស្រដៀងគ្នាទៅនឹងពិធីការនីច័នកៅនិមលផងដែរទោះជាយ៉ាងណាមុនរៀបការនេះស្រីពេជ្រមិនដែលប៉ះរឿងស្នេហាជាមួយដៃគូឆ្លងឆ្លើយឡើយតើបធ្វើឲ្យស្วามីរបស់នាងตกចិននិងអនុញ្ញាតឲ្យនាងស្រអែមស្រស់រូបនេះលេចសិល្បៈតទៅទៀតដោយសេរីតែម្ដង ជាពិធីការនីហងមាសបែនស្រីពេជ្ររៀបការកាលពីម្សិលមិញហើយយើងឃើញថាពិតជាស្អាតស្បាតខ្លាំងមែនតើហើយក៏មានការចូលរួមពីស umn ាក់ភ្ញៀវកិត្តិយសជាច្រើនជាពិសេសសិល្បៈកោសិល្បៈការនីនិងតារាល្បីៗជាច្រើននៅហងមាសតែម្ដងនេះក៏ជាមង្គលការទី1ដែលធំនៅដើមឆ្នាំ2021នេះបន្ទាប់ពីផ្ទុះកូវីដខ្លាំងនៅចុងឆ្នាំ2020ជូនពោឲ្យបងប្រុសបងស្រី មានសុភមង្គលនៅក្នុងក្រុមគ្រួសារស្រឡាញ់គ្នាដល់ចាស់កងខ្នងចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបិញចាប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា